ចុងសប្តាហ៍អត់ដឹងទៅណាហើយញ៉ាំអីអាចមើលវីដេអូនេះបានសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog របស់ខ្ញុំថ្ងៃនេះខ្ញុំមកណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ buffet បែបប្រណិតមួយកន្លែងស្ថិតនៅក្នុងសណ្ឋាគារលំដាប់ផ្កាយ5នៅក្នុងរាជធានីភ្នំពេញតែម្ដងអ្នកទាំងអស់គ្នា buffet មួយនេះស្ថិតនៅក្នុងសណ្ឋាគារ Hyatt Regency អ្នកទាំងអស់គ្នាហើយពិសេសខ្លាំងមែនទែនបើចង់ដឹងថាពិសេសបែបណាកុំភ្លេចតាមដានវីដេអូនេះឲ្យដល់ចប់ណាតោះកុំឲ្យខាតពេលមកតាមដានជាមួយខ្ញុំទាំងអស់គ្នាចាអញ្ចឹងបន្ទាប់ពី parking ហើយយើងត្រូវដើរទៅរកជណ្ដើរយន្តដើម្បីឡើងទៅកន្លែងញ៉ាំ buffet កន្លែងចតឡាននៅជាន់ក្រោមដីណាអ្នកនរគ្នាហើយកន្លែងញ៉ាំ buffet យើងនៅជាន់ L ជាន់ផ្ទាល់ដីហ្នឹងតែខ្ញុំទៅដំបូងអត់ស្គាល់អ្នកនរគ្នាមានជាការឡើងទៅដល់ Sky Bar របស់គេជាន់ទី14ចាឡើងទៅដល់ហើយអត់ដឹងថាខុសទៀតមានជាការដើរទៅយ៉ាងហួមហួនអ្នកនរគ្នាតែបុគ្គលិកគេរត់ទៅសួរនាំហើយប្រាប់ថា buffet នៅជាន់ផ្ទាល់ដីហើយបាននាំគ្នាចុះទៅក្រោមវិញហើយ Sky Bar ស្មើនឹងគេមានតន់បើកណាអ្នកនរគ្នាឲ្យស្ងាត់ជ្រាបតែចូលទៅដល់ឆ្ងល់អ្នកនរគ្នាដោយសារស្ងាត់ហើយអត់ឃើញមានកន្លែងត្រូវញ៉ាំ buffet ញ៉ាំអីហ៎តែមានអីចូលទៅដល់កុំឲ្យខាតយើងថតកន្លែងគេទុកមើលទៅអ្នកនរគ្នាអ្នកនរគ្នាឃើញវីដេអូខ្ញុំហើយចង់មកឈៀឈៀនៅនឹងអាចមកបានអ្នកនរគ្នាឥឡូវនេះគឺយើងបានចុះមកដល់ជាន់ដែលត្រូវញ៉ាំ buffet ហើយអ្នកនរគ្នាបើអ្នកនរគ្នាទៅញ៉ាំអីខ្ញុំ recommend ឲ្យគួរតែ booking មុនអញ្ចឹងណាអ្នកនរគ្នាខ្លាចទៅអត់មានកន្លែងអញ្ចឹងណាអញ្ចឹងសូម្បីតែខ្ញុំទៅនេះក៏ខ្ញុំ call booking គេមុនដែរអ្នកនរគ្នាមកដល់ចំណុចដែលខ្ញុំប្រាប់អ្នកនរគ្នាថា buffet នៅកន្លែងហ្នឹងពិសេសពិសេសដោយសារអីអ្នកនរគ្នា buffet នៅកន្លែងហ្នឹងមួយអាទិត្យគឺគេបើកតែ3ថ្ងៃទេថ្ងៃសុក្រថ្ងៃសៅរ៍គេបើកពីម៉ោង6ដល់ម៉ោង9យប់ហើយថ្ងៃអាទិត្យពីម៉ោង12ដល់ម៉ោង3ល្ងាចអ្នកនរគ្នាហើយតម្លៃសម្រាប់មនុស្សធំម្នាក់28.88ដុល្លារអ្នកនរគ្នាហើយតម្លៃនេះអត់ទាន់ include VAT ណាអ្នកនរគ្នាអញ្ចឹងបើបុក VAT 10%ទៀតប្រហែលជាខ្ទង់31ជាង7 32អីហ្នឹងអ្នកនរគ្នាហើយសម្រាប់កូនក្មេងអាយុចន្លោះពី6ឆ្នាំដល់11ឆ្នាំគេ discount 50%អ្នកនរគ្នាបើអ្នកនរគ្នាចង់បដូរបរិយាកាសមកញ៉ាំ buffet នៅសណ្ឋាគារលំដាប់ផ្កាយ5អីអាចមកសាកបានអ្នកនរគ្នាមែនទែនទៅវីដេអូហ្នឹងខ្ញុំទៅតាំងពីមួយខែជាងមុនណាអ្នកនរគ្នាតាំងចុងខែ3តំឆ្លៀតមកកាត់វីដេអូជូនអ្នកនរគ្នាខ្ញុំទៅហ្នឹងដោយសារតែឃើញវីដេអូ Facebook របស់អ្នកនរគ្នាគេ review ទៅនងពេកជាពិសេស sashimi គេអ្នកនរគ្នាស្រស់ស្រស់ខ្លាំងមែនទែនហើយនិយាយទៅមើលក្នុងវីដេអូគេទៅនងខ្លាំងហើយអ្នកនរគ្នាហើយទប់ចិត្តអត់បាននាំទាំងគ្រួសារទៅញ៉ាំហ្មងទៅក្រុមគ្រួសារខ្ញុំចុងសប្តាហ៍ភាគច្រើននាំកូននាំម៉ាក់ប៉ាចេញក្រៅញ៉ាំអីជុំគ្នាអញ្ចឹងណាអ្នកនរគ្នានេះស៊ូស៊ីអ្នកនរគ្នាអាចមើលបានអានេះដោយសារតែគេចាប់អស់ខ្លះអញ្ចឹងទៅមើលទៅថតអត់សូវស្អាតអញ្ចឹងណាអ្នកនរគ្នាហើយទឹកជ្រលក់គេក៏មានច្រើនបែបដែរនៅខាងក្នុងភាគច្រើនគេផ្ដោតលើគ្រឿងសមុទ្រស្រស់ៗអ្នកនរគ្នាដូចស៊ូស៊ីសាឈីមីអឺ oyster អីអញ្ចឹងរបៀបអញ្ចឹងអ្នកនរគ្នាហើយនេះទស្សនភាពនៅក្នុងកន្លែងដែលខ្ញុំញ៉ាំនឹងទាំងមូលហ្មងឥឡូវចូលដល់វគ្គអង្គុយញ៉ាំម្ដងអ្នកនរគ្នាអ្នកនរគ្នាមើលមាត់ខ្ញុំញ៉ាំតំណងអត់មែនទែនទៅឲ្យខ្ញុំទៅញ៉ាំ buffet អីអញ្ចឹងខាតដល់អ្នកនរគ្នាខ្ញុំញ៉ាំបានតែប្រហែលម៉ាត់ហ្នឹងឆ្អែតបាត់ហើយតែគ្រាន់ថាបំណាច់ថាចង់ហើយយើងទៅឲ្យស្គាល់ជាតិអញ្ចឹងណាអ្នកនរគ្នាតែមានអីអ្នកនរគ្នារសជាតិគេគូសំតែតែគ្រឿងសមុទ្រ sashimi អីគេហ្នឹងវាស្រស់ស្រស់អ្នកនរគ្នាបើខ្ញុំ rating អីខ្ទង់8លើ10អីហ្នឹងអ្នកនរគ្នាតែគ្រាន់ថាបរិយាកាសបើធៀបជាមួយនឹង buffet ផ្សេងអ្នកនរគ្នាគិតមើលមួយផ្កាយ5មួយធម្មតាអញ្ចឹងណាអញ្ចឹងដូចខ្ញុំនិយាយពីដើមអញ្ចឹងបើអ្នកនរគ្នាចង់ដូរបរិយាកាសអីអាចមកសាកល្បងបានអញ្ចឹងណាទាំងក្រៅពីគ្រឿងសមុទ្រប្រភេទ sashimi អីគេក៏មានម្ហូបច្រើនបែបទៀតដែរអ្នកនរគ្នាមានទាំងខ្មែរមានទាំងអឺរ៉ុបដូចអ្នកនរគ្នាឃើញអញ្ចឹងអានេះ steak មានមាន់ដុតមានត្រីដុតមានគ្រឿងសមុទ្រអាំងបកាអាំងក្តាមអាំងអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងនិយាយទៅអាហារមានច្រើនជម្រើសបើអ្នកនរគ្នាអត់ចេះញ៉ាំមួយមុខក៏មានមួយមុខទៀតដែរអានេះអីគេអ្នកនរគ្នាដូចនំគ្រក់បន្តិចអីបន្តិចមកយេចូលដល់ម្ហូបបែបមួយបែបទៀតណាអ្នកនរគ្នាបែបម្ហូបយើងញ៉ាំទ្រាប់ពោះញ៉ាំលេងលេងអីអញ្ចឹងណាខ្ញុំនិយាយពីដើមអញ្ចឹងម្ហូបគេមានច្រើនបែបអ្នកនរគ្នាចង់បែបខ្មែរក៏បានបែបអឺរ៉ុបក៏បានបែបជប៉ុនក៏បានបើអ្នកនរគ្នាចង់ដូរបរិយាកាសអាចមកសាកបានហើយអានេះគេមានបែនមានអ្នកចម្រៀងច្រៀងឲ្យយើងស្ដាប់ទៀតណាអ្នកនរគ្នាអញ្ចឹងយើងអង្គុយញ៉ាំបដាស្ដាប់ចម្រៀងបដាអីចឹងណា បន្ទាប់ពីញ៉ាំ buffet ឆ្អែតហើយយើងមានជាការតតង់ទី2ទៅអង្គុយ chill chill នៅលើ Sky Bar អ្នកនរគ្នា Sky Bar ដែលយើងឡើងខុសនៅដើមវីដេអូអ្នកនរគ្នាហើយនេះទេសភាពពេលយប់ណាអ្នកនរគ្នាពេលយើងនៅលើនឹងទៅយើងអាចមើលឃើញទស្សនភាពក្រុងភ្នំពេញទាំងមូលហ្មងអ្នកនរគ្នាហើយនេះវាំងណាអ្នកនរគ្នាបើនៅខាងក្រៅស្អាតមែនទែនអ្នកនរគ្នាប៉ុន្តែខ្ញុំថតនៅក្នុងវីដេអូវាអត់សូវស្អាតទេអ្នកនរគ្នាឃើញរៀងល្ងឹតល្ងឹតវីដេអូចែករំលែករបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាចូលចិត្តកុំភ្លេចជួយ like subscribe វីដេអូខ្ញុំម្នាក់មួយផងនេះនៅវីដេអូក្រោយអរគុណច្រើន។